ឈ្មោះសេរីចឹងថ្ងៃនេះថ្ងៃសេរីណាថ្ងៃសេរីថ្ងៃ13រោចខែវិសាខក្នុងឆ្នាំនៃពុទ្ធសករាជ2569បាទជាថ្ងៃមួយដែលប្រកបទៅដោយសិរីមង្គលដ៏ល្អណាស់បាទព្រោះពុទ្ធបរិស័ទគ្រប់គ្នានឹងមានចិត្តជាបុណ្យជាកុសលបានកសាងគេហដ្ឋានថ្មីទៅក៏មានសេចក្តីនឹករលឹកដល់គុណបរតនត្រ័យហើយក៏នឹករលឹកដល់បុណ្យដែរណាញោមតើយើងមានបុណ្យបាទបានអាចកើតមកជាមនុស្សកើតមកជាមនុស្សហើយមានសម្បត្តិមានលាភមានយសក៏ព្រោះអាស្រ័យដែលយើងមានបុណ្យបានធ្វើទុកមកក្នុងកាលមុនហើយក៏អាស្រ័យការព្យាយាមប្រឹងប្រែងរបស់យើងក្នុងបច្ចុប្បន្នហ្នឹងដែរដែលព្រះអង្គសម្ដែងថាតេខាហោតិអនិលសាសัพពកិច្ចេសុឆ្លៀសវៃមិនខ្ជិលច្រអូសក្នុងការងារសពគ្រប់ចឹងវាតកតងនឹងបុណ្យដែលយើងបានធ្វើទុកមកក្នុងកាលមុនហើយវាតកតងជាមួយនឹងសេចក្តីព្យាយាមនិងបញ្ញារបស់យើងក្នុងបច្ចុប្បន្នហ្នឹងទៀតបងមានព្យាយាមមានបញ្ញាហើយចំណុចខ្លះបងសម្ដែងពីសិលនិងបញ្ញានៅក្នុងគាថាមួយគាថាធម្មបទហ្នឹងបងសម្ដែងណែនពីបុគ្គលមិនក៏បីប្រាថ្នានៅសេចក្តីសម្រេចដោយអំពើមិនប្រកបដោយធម៌ទេអញ្ចឹងណាក្នុងគាថាហ្នឹងព្រះអង្គប្រពរឿងភិក្ខុមួយអង្គដែលលោកជួយខ្លួនលោកបានហើយជួយភរិយាជួយកូននឹងបានសម្រេចដល់អរហន្តទៀតបើយើងនិយាយទៅវាតកតងនឹងបុណ្យដែលបានធ្វើទុកមកក្នុងកាលមុនហើយវាអាស្រ័យហេតុបច្ចុប្បន្នហ្នឹងបច្ចុប្បន្នបានសេគប់សពរោះយ៉ាងក្នុងគាថាហ្នឹងព្រះអង្គសម្ដែងថាអ្នកអត្តហេតុអ្នកបរសហេតុអ្នកបតមច្ឆេអ្នកតនੰអ្នករដ្ឋੰអ្នកអិច្ឆេយៈអធម្មេអ្នកសមិទ្ធិមត្តណោសសីលវាបញ្ញវាធម្មិកោសិយាបុគ្គលមិនក៏បីប្រាថ្នាបានឯបុគ្គលមិនក៏បីណាធ្វើអាក្រក់ព្រោះហេតុនៃខ្លួនមិនក៏បីធ្វើអាក្រក់ព្រោះហេតុនៃអ្នកដទៃទេអ្នកអត្តហេតុអ្នកបរសហេតុនេះបានន័យថាកុំក៏បីធ្វើនៅអំពើអាក្រក់ព្រោះហេតុនៃខ្លួនកុំក៏បីធ្វើអំពើអាក្រក់ព្រោះហេតុនៃអ្នកដទៃមិនក៏បីប្រាថ្នាកូនមិនក៏បីប្រាថ្នារត់ហើយកុំក៏បីប្រាថ្នានៅសេចក្តីសម្រេចដោយអំពើដែលមិនប្រកបដោយធម៌នៅអិច្ឆេយៈអធម្មេនៈសមិទ្ធិមត្តណោប៉ុន្តែបើប្រាថ្នាវត្ថុទាំងអស់ហ្នឹងអង្គសម្ដែងថាសសីលវាបញ្ញវាធម្មិកោសិយាត្រូវមានសិលមានបញ្ញាប្រកបដោយធម៌អញ្ចឹងណាដែលញាតិញោមជាកុហករាវិសអីចឹងយើងនៅគ្រប់គ្រងផ្ទះមានគ្រួសារមានបុត្រមានភរិយាកូនចៅអីចឹងយើងត្រូវការនៅសម្បត្តិលាភយសអីផ្សេងផ្សេងហ្នឹងចឹងប្រាថ្នាក៏ប្រាថ្នាចោះប៉ុន្តែថាត្រូវមានសិលមានបញ្ញាប្រកបដោយធម៌ចឹងណាកុំឲ្យប្រាថ្នានៅសេចក្តីសម្រេចប៉ុន្តែវាទៅធ្វើនៅអំពើដែលមិនប្រកបដោយធម៌ព្រោះដែលយើងធ្វើនៅអំពើដែលមិនប្រកបដោយធម៌វាមិនមែនជាមង្គលទេអញ្ចឹងណាហើយយើងនិយាយអញ្ចឹងទៅយើងកាយយើងគិតថាអ្នកខ្លះធ្វើតែបាប ប ប៉ុន្តែឃើញចេះតែមានចេះតែបានអាហ្នឹងមិនដែរញោមធ្វើតែបាបប៉ុន្តែចេះតែមានចេះតែបាននេះឥឡូវមិនដែរថារឿងមានបានហ្នឹងវាមិនមែនដោយសារគាត់ធ្វើបាបទេចឹងណាញោមប៉ុន្តែដោយសារគាត់មានបុណ្យដែលបានធ្វើទុកមកក្នុងកាលមុនអាបាបដែលគាត់ធ្វើក្នុងបច្ចុប្បន្នហ្នឹងវាអត់តន់ឲ្យផលចឹងណាចឹងមានបានសិនទៅដល់ជាលទ្ធផលចុងក្រោយហ្នឹងនៅពេលណាដែលបាបមានឱកាសឲ្យផលអាហ្នឹងរងទុកម្ដងហើយទៅរងទុកហើយកុំស្រែករកគេជួយណាញោមអត់មានណាជួយបានទេបងចឹងមាននៃការធ្វើបុណ្យនឹងឯងហើយយើងត្រូវប្រកបរបរចិញ្ចឹមជីវិតក្នុងបច្ចុប្បន្នយ៉ាងណាក៏ដោយកម្មដែលបរិសុទ្ធត្រឹមត្រូវភាពនៃបុគ្គលមានបុណ្យបានធ្វើទុកមកហ្នឹងគឺជាសេរីណាញោមហើយដាក់ឈ្មោះសេរីអញ្ចឹងហ្នឹងហើយឈ្មោះសេរីសេរីសួស្តីសេរីហ្នឹងគឺជាឈ្មោះរបស់បុណ្យញោមថាអត់ពិរោះអីពិរោះហើយសេរីហ្នឹងពីព្រោះពាក្យថាសេរីនេះគឺជាឈ្មោះរបស់បុណ្យសេរីជាទីអាស្រ័យនៅនៃភោគៈក្នុងបាតពគាថាមួយក្នុងសង្យុត្តនិកាយបិដកខ្មែរយើងលេខ29អង្គសម្ដែងថាសទ្ធាពន្តតិបាថយ៉ាងសិរីភោគានមាសយោសទ្ធារមែងចង់ຕົកនៅស្បៀងគឺកុសលសិរីជាទីអាស្រ័យនៅនៃភោគៈហើយថាកថាលោកពយល់ពាក្យថាសិរីនេះគឺជាសំដៅដល់ភាពជាធំអិសរិយយសហើយបុគ្គលដែលដល់នៅភាពជាធំហ្នឹងណាមិនមែននរណាមកបុគ្គលឲ្យទេគឺអាស្រ័យបុណ្យរបស់បុគ្គលហ្នឹងពិតវាគ្រាន់ថាបុណ្យដែលយើងធ្វើមកក្នុងកាលមុនយើងមើលមិនឃើញទេចង្ការយើងចេះតែឃើញរឿងការព្យាយាមប្រឹងប្រែងប្រកបដោយបញ្ញាចេះលៃលកចាត់ចែងឆ្លាតឆ្លៀសហើយយើងឃើញនៅរឿងហេតុបច្ចុប្បន្នហ្នឹងណាបុណ្យហ្នឹងវាធ្វើឲ្យប្រយោគបច្ចុប្បន្នហ្នឹងវាទៅជាប្រយោគសម្បត្តិណាហើយយើងគិតធ្វើអីរកអីទៅវាចេះតែត្រូវហ្នឹងញោមមិនគ្រប់គ្នាធ្វើអីរកអីចេះតែត្រូវចេះតែមានចេះតែបានទេណាយកមើលក្នុងសង្គមលោកហ្នឹងអ្នកខ្លះគិតអីធ្វើអីមិនដឹងតែខុសរកមិនបានធ្វើមិនបានធ្វើដែរប្រឹងដែរបានអត់បានជាពាក់គេស្រួលស្រួលរត់ចោលស្រុកទៀតវាចឹងណាញោមចឹងរឿងហ្នឹងមិនមែនថាមកពីគាត់ខ្ជិលមកពីគាត់មិនឆ្លាតទេគឺរឿងខ្វះបុណ្យហ្នឹងមកហើយរឿងដែលយើងចេះតែមានចេះតែបានធ្វើអីរកអីចេះតែបានហ្នឹងបានអ្នកបុណ្យហ្នឹងវាធ្វើឲ្យប្រយោគបច្ចុប្បន្នហ្នឹងហើយយើងគិតអីធ្វើអីរកអីវាចេះតែត្រូវចេះតែបានវាចឹងណាញោមហើយបុគ្គលដែលអត់បុណ្យណាសំបីបាននៅវត្ថុដែលមានអានុភាពក៏មិនអាចដើម្បីនឹងធ្វើវត្ថុហ្នឹងឲ្យជាប្រយោជន៍សុខដល់ខ្លួនបានទៀតមានតែនាំមកនៅទុក្ខទោសគ្រោះថ្នាក់វិបត្តិអន្តរាយបាត់បង់ទៅនៅអាយុជីវិតទៅទៀតទៅក៏មានដែរនៅក្នុងមង្គលសូត្រលោកលើកពីអត្ថកថាជាដកនិយាយអំពីជ្រូកបាននៅកែវមនីបងក្នុងហ្នឹងលោកលើកពយល់ត្រង់បទមង្គលដែលព្រះអង្គសម្ដែងថាពពេកតបញ្ញតាភាពនៃបុគ្គលជាអ្នកមានបុណ្យបានធ្វើទុកមកក្នុងកាលមុនឯតាមមង្គលមុត្តមង្គគឺជាមង្គលដ៏អនន្តហើយលោកបានលើករឿងជ្រូកបាននៅកែវមនីហ្នឹងក្នុងរឿងហ្នឹងនិយាយអំពីបងប្អូន4នាក់បងប្អូន4នាក់ហ្នឹងលះបង់ទ្រព្យសម្បត្តិទៅបួសនៅជើងភ្នំហេមពៀនញោមឡប់ទៅហេមពៀនណាឡប់ដែរហ្នឹងហើយទៅហេមពៀននោះមិនទៅញោមព្រលឹងហោះស៊ីផលិតណាញោម។ ញោមខ្លះទៅដល់ម្ដងស្បត់ ខ្ញុំកណាអត់ហ៊ានទៅ អត់ហ៊ានទៅ ខ្លាចត្រជាក់ផងខ្លាចផ្លូវផង ហ្នឹងហើយញោមឡើងទៅដល់ពាក់កណ្ដាលផ្លូវសុំឲ្យគេបកក្រោយវិញហើយហ្នឹងហើយហើយត្រជាក់ហ្នឹងវាមិនសូវប្រមាណទេប្រមាណរឿងផ្លូវតែជ្រុលបន្តិចទៅញោមហើយមិនដឹងប្រមាណត្រឡប់មិនដឹងដល់រស់ដែរយ៉ាងនាំនេះចង់ទៅមកហ្នឹងហើយទៅឲ្យស្គាល់ហែមពៀនម្ដងគេទៅឥណ្ឌាហ្នឹងរាប់ដងមិនដឹងប្រមាណដងហើយមិនដែលបានទៅអីទេនឹកឃើញមិនដឹងទៅធ្វើម៉េចបានទៅឲ្យស្គាល់ទៅកុំឲ្យគេចេះសថាយើងវាមិនដឹងថាម៉េចទេខ្ញុំចង់ទៅវិសោធតកចឹងក្នុងកាលនោះមានបងប្អូន4នាក់ហ្នឹងទៅបួសនៅជាងភ្នំហេមពៀនទៅបួសទៅតបោះដែលជាបងនេះបានធ្វើការកិរិយាទៅកើតជាប្រអិនសកទេវរាជហើយបានចុះមកជួបតបោះ3នាក់ទៀតបងប្អូននេះទៅជួបតបោះទី1ទី2ទី3សួរអំពីសេចក្តីសុខទុក្ខនិងមានសេចក្តីលំបាកហើយមានត្រូវការដោយវត្ថុអ្វីតបោះទី1ទៅក៏ប្រាប់អំពីសេចក្តីត្រូវការដោយភ្លើងយ៉ាងសកទេវរាជក៏បានឲ្យនៅកំបិតព្រាមួយទៅបិទព្រាហ្នឹងបើសិនជាតបោះហ្នឹងត្រូវការដោយភ្លើងអាចយកដៃទៅគោះនៅកំបិតព្រាហ្នឹងឲ្យកំបិតព្រាទៅកាត់អូសប្រកាត់ភ្លើងបានទៅចូលតបោះទី2បោះទី2មានសេចក្តីលំបាកដោយដំរីមករំខានយ៉ាងសកទេវរាជក៏បានឲ្យនៅស្ករមួយហើយស្ករហ្នឹងមានអានុភាពកាលណាបើយកដៃទះស្ករហ្នឹងទៅដំរីខ្មាំងសត្រូវអីគឺមិននៅទេដឹងតែរត់មកបល់រត់ទៅហើយបានជួបតបោះទី3តបោះទី3មានសេចក្តីត្រូវការដោយតធិទឹកដោះជូរចឹងសកទេវរាជក៏បានឲ្យនៅកឡទឹកដោះជូរកាលណាបើតបោះនឹងត្រូវការគ្រាន់តែផ្អៀងមកបានហើយកឡទឹកដោះនឹងអាចផ្អៀងកាប់ចុះហើយទឹកដូចជាទលេជន់ចូលឡើងនាំអ្នកស្រុកអ្នកភូមិទៅអស់ក៏បានដែរបាទចឹងបុគ្គលវត្ថុទាំងអស់ហ្នឹងទៅឲ្យតបោះក៏បានប្រើប្រាស់ដើម្បីថាមិនតោបងនៅអាសេចក្តីលំបាករបស់ខ្លួនក៏បានសម្រេចតាមចិត្តដែលខ្លួនប្រាថ្នាទៅហើយនិយាយអំពីសត្វជ្រូកមួយវាបានទៅដល់ស្រុកចាស់មួយក៏បានឃើញនៅដុំកែវមณีហើយក៏ពំដុំកែវមณีហ្នឹងស្រាប់តែជ្រូកហ្នឹងអាចហោះបានដោយអានុភាពរបស់កែវមณีបងហោះទៅក៏បានហោះទៅលើកោះមួយកណ្ដាលសមុទ្រចុះនៅហ្នឹងទៅហើយរកចំណីអាហារទៅបរិភោគរួចទៅក៏ដេកនៅក្រោមដើមល្វាមួយទៅហើយនិយាយអំពីបរោះអ្នកមានវាសនាម្នាក់ត្រូវមេដាបេដាបណ្ដេញចេញពីផ្ទះក៏បានចុះទូកតាមនីសំពៅទៅទូកហ្នឹងក៏បែកលិចកណ្ដាលសមុទ្រហ្នឹងទៅក៏បានបន្ទះក្តារមួយកាន់ទៅបណ្ដែតទៅដល់កោះហ្នឹងឯងដល់ទៅដល់កោះហ្នឹងទៅក៏បានឃើញសត្វជ្រូកហើយឃើញដុំកែវមณีនៅមុខហ្នឹងហើយក៏បានយកកែវមณีហ្នឹងស្រាប់តែហោះហើយហោះបានក៏ហោះឡើងលើដើមល្វាហ្នឹងទៅហើយក៏កាច់មែកឈើមួយទម្លាក់លើក្បាលសត្វជ្រូកជ្រូកក៏ដឹងខ្លួនឡើងឆ្លេឆ្លារងមើលកែវមณีអត់ឃើញក្លែកទៅលើទៅឃើញបរោះនៅខាងលើចឹងក៏កើតទុកទោមនោះឆ្លេឆ្លាចុះឡើងហ្នឹងបោលបុកដើមល្វាហ្នឹងក៏ស្លាប់ទៅបរោះហ្នឹងក៏ប្រកាត់ភ្លើងអាំង ជ្រូកហ្នឹងបរិភោគទៅយ៉ាងណាញោមរួចទៅក៏បានហោះបានកែវមณีហ្នឹងហោះទៅក៏បានដល់អាស្រមបត្តិរបស់តបោះទី1ទី2ទី3ហ្នឹងទៅកាន់សំណាក់តបោះទី1នៅពី3ថ្ងៃទៅក៏ដឹងបានឃើញអានុភាពនៃកំបិតព្រាហើយក៏និយាយសំដូចជាមួយនឹងតបោះហ្នឹងបានសំដែងនៅអានុភាពរបស់កែវមณีដែលអាចហោះបានតបោះចង់ហោះអញ្ចឹងទៅដូរកែវមณีអញ្ចឹងទៅឲ្យកំបិតព្រាដល់បរោះហ្នឹងទៅបរោះនោះដើរចេញទៅបន្តិចហ្នឹងក៏យកដៃគោះកំបិតព្រាហ្នឹងឲ្យទៅកាត់សីស័កតបោះហ្នឹងហើយយកកែវមณีមកវិញបិទព្រាហ្នឹងហោះទៅកាត់សីស័កតបោះហ្នឹងយកកែវមณีមកហើយបានទៅកាន់សំណាក់តបោះមួយទៀតបានឃើញអានុភាពរបស់ស្ករទៀតហើយអញ្ចឹងក៏សំដែងអានុភាពកែវមณีឲ្យតបោះបានឃើញតបោះហ្នឹងចង់ហោះដែរអញ្ចឹងទៅក៏ដូរមួយបរោះទៅបរោះហ្នឹងក៏យកដៃគោះកំបិតព្រាហ្នឹងកាត់សីស័ករបស់តបោះទី2ហ្នឹងហើយយកស្ករណាហើយក៏យកទាំងស្ករទាំងអីហ្នឹងមកវិញទៅកែវមณีយកកែវមณีមកវិញបានទៅកាន់សំណាក់តបោះទី3នៅពី3ថ្ងៃទៅក៏ឃើញអានុភាពរបស់កឡតធិនេះទឹកដោះជូរនេះចឹងក៏សំដែងអានុភាពរបស់កែវមณีតបោះទី3ហ្នឹងក៏ចង់ហោះដែរឃើញកែវមณีមានអានុភាពហោះបានចឹងក៏ដូរគ្នាទៀតបរោះហ្នឹងក៏យកកឡតធិឲ្យកែវមณีទៅហើយក៏ដែលចេញមកបន្តិចទៅក៏បង្គាប់ឲ្យកំបិតព្រាទៅកាត់សីស័ករបស់តបោះហ្នឹងយកដុំកែវមณีមកវិញទៀតទៅអញ្ចឹងវត្ថុដែលមានអានុភាពហ្នឹងមានប្រមាណណាញោមណាមាន4ដុំកែវមณีកំបិតព្រាស្ករកឡតធិកឡទឹកដោះជូរហ្នឹងអញ្ចឹងបានវត្ថុដែលមានអានុភាពសិទ្ធិដែលមានអានុភាពដោយអំណាចកែវមณีមានអានុភាពហើយវត្ថុទាំង3ទៀតដល់អំណាចការប្រទានរបស់សកទេវរាជប៉ុន្តែជ្រូកក្តីតបោះទាំង3នេះក្តីនេះគឺចង់បញ្ជាក់ថាមានវត្ថុដែលមានអានុភាពប៉ុន្តែយ៉ាងម៉េចញោមវាអត់មានបុណ្យណាអត់មានបុណ្យដើម្បីប្រើប្រាស់នៅវត្ថុទាំងអស់ហ្នឹងអញ្ចឹងវានាំមកនៅទុកទោសគ្រោះថ្នាក់ដល់ខ្លួនឯងហើយរបស់ហ្នឹងវាត្រូវធ្លាក់ទៅលើបរោះដែលមានវាសនានេះពាក្យថាវាសនាក្នុងទីនេះគឺសំដៅដល់បុណ្យដែលបានធ្វើទុកមកណាញោមដែលវាបណ្ដាលទៅឲ្យជួបសត្វជ្រូកបានកែវមณีហើយមកជួបតបោះបានវត្ថុអានុភាពទាំង3នេះហើយដល់ពេលយើងអ្នកដែលអត់មានបុណ្យបានមកយើងមើលវាអត់បានជាប្រយោជន៍អីប្រើប្រាស់ប្រមាណទេហើយវាបង្កនៅសេចក្តីទុក្ខគ្រោះថ្នាក់មកដល់ខ្លួនអញ្ចឹងបានថាយើងសិក្សាចំណុចនេះទៀតឲ្យឃើញថាកុំចេះតែចង់បានណាញោមយើងនិយាយភាសាធម្មតាយើងកាលបុណ្យយើងវាអត់ដល់ណាម្យ៉ាងទៀតគេថារាសីយើងវាទាបវាអត់ខ្ពស់វាអត់ដែតអញ្ចឹងសំបីបាននៅវត្ថុដែលមានអានុភាពមកក៏អត់អាចជួយឲ្យយើងបានទេអញ្ចឹងណាញោមចឹងយើងត្រូវដឹងថាអ្វីវាមិនមែនចេះតែបានតាមចិត្តតាមចង់តាមបំណងតាមសេចក្តីត្រូវការរបស់យើងទាំងអស់ទេហើយអ្វីដែលបានមកហើយវាជាប្រយោជន៍ដល់ការប្រើប្រាស់បរិភោគរបស់យើងវាអាស្រ័យបុណ្យរបស់យើងដល់ពេលមកធ្លាក់មកដល់ដៃរបស់បុគ្គលដែលមានបុណ្យវាទៅជាបង្កើនអានុភាពរបស់បុគ្គលហ្នឹងកាន់តែខ្លាំងក្លាទៅទៀតបរោះហ្នឹងបានវត្ថុដែលមានអានុភាពទាំង4ហ្នឹងហើយក៏ហោះទៅចុះនៅនគរពារាណសីចឹងក៏បញ្ជូនសារទៅដល់ព្រះរាជាពារាណសីបុគ្គលឲ្យរាជសម្បត្តិឬក៏ច្បាំងព្រះរាជាព្រះអង្គមានអ្នកដែរណាញោមអង្គជាព្រះរាជាមកអីឲ្យរាជសម្បត្តិអីងាយណាចេញមកពលសេនាមកបរោះហ្នឹងក៏បានប្រើនៅអានុភាពរបស់ស្ករវាទៅក៏បានទៅជាសេនាប្រកបដោយអង្គ4ណាអញ្ចឹងក៏បាន បង្គាប់នៅកំបិតព្រាហ្នឹងកាត់សីស័ករបស់ព្រះរាជាប៉ុន្តែមុននឹងកាត់សីស័កហ្នឹងបានប្រើនៅអានុភាពរបស់កឡតធិនេះឲ្យទឹកដោះនឹងជន់ចូលឡើងគួចយកពលសេនាទាំងអស់ហ្នឹងរួចហើយក៏បានប្រើកំបិតព្រាហ្នឹងកាត់សីស័ករបស់ព្រះរាជាទៅហើយក៏បានអភិសេកជាព្រះរាជាទៅចំណុចនេះដែលមង្គលអត្ថកថានៅក្នុងមង្គលលោកអត្ថកថាជាដកហ្នឹងគឺចង់បញ្ជាក់អំពីរឿងថាបុគ្គលដែលមានបុណ្យបានធ្វើទុកមកនេះហើយនឹងបុគ្គលដែលអត់មានបុណ្យបានធ្វើទុកមកចឹងសំបីបានវត្ថុដែលមានអានុភាពដែលគេឲ្យហើយក៏ដោយក៏មិនអាចប្រើប្រាស់ឲ្យជាប្រយោជន៍ប៉ុន្តែវាបង្កនៅសេចក្តីទុក្ខទោសវិនិច្ឆ័យខ្លួនទៅវិញដល់ពេលបុគ្គលដែលមានបុណ្យបានធ្វើទុកមកបានវត្ថុដែលមានអានុភាពនោះវាមានតែបង្កើននៅអានុភាពប៉ុន្តែយើងត្រូវដឹងថាដែលបរោះនឹងសម្លាប់តាបោះទាំង3ហ្នឹងជាបាបហ្នឹងញោមមិនមែនជាបុណ្យទេណាវាជាបាបវាគ្រាន់តែពេលហ្នឹងបាបហ្នឹងវាអត់តន់ឲ្យផលបុណ្យដែលគាត់បានធ្វើមកពីកាលមុនវាមានអានុភាពនៅមានកម្លាំងអញ្ចឹងវាចេះតែបង្កើនអានុភាពរបស់គាត់ទៅប៉ុន្តែនៅពេលណាដែលបុណ្យនោះវាឲ្យផលអស់អាហ្នឹងវាដល់ឱកាសបោះបាបម្ដងនេះអាហ្នឹងក៏ដូចជាចង់ឆ្លុះបញ្ចាំងឲ្យឃើញពីរឿងថាដែលសពថ្ងៃអ្នកខ្លះធ្វើតែបាបយើងមើលទៅអ្នកខ្លះឃើញតែបាបរស់នៅបានយូរហើយចេះតែចម្រុងចម្រើនអាហ្នឹងយើងត្រូវដឹងថាវាមិនមែនជាផលរបស់បាបទេវាជាផលរបស់បុណ្យដែលគាត់បានធ្វើទុកមកក្នុងកាលមុនប៉ុន្តែរឿងបាបដែលគាត់ធ្វើបច្ចុប្បន្នវាអត់ទាន់មានឱកាសឲ្យផលអញ្ចឹងណាដោយបរោះណាមានវាសនាអញ្ចឹងគាត់មានបុណ្យដែលបានធ្វើទុកមកក្នុងកាលមុនប៉ុន្តែបាបដែលគាត់សម្លាប់តាបោះទាំង3អង្គសម្រាប់ព្រះជាហ្នឹងវាមិនទាន់មានឱកាសឲ្យផលអញ្ចឹងវានៅរុងរឿងសិនទៅអញ្ចឹងណាចឹងយើងកុំទៅត្រេកអរអីជាមួយនឹងអ្នកដែលគេធ្វើបាបហើយបានលៀបបានយោះចម្រើនរុងរឿងហ្នឹងណាញោមដែលយើងគួរត្រេកអរត្រេកអងបុណ្យហើយយើងត្រូវដឹងគុណបុណ្យនេះដែលយើងបានកើតមកជាមនុស្សមានសម្បត្តិមានលៀបមានយោះបានប្រសើរពងពោះហ្នឹងដោយអានុភាពបុណ្យដែលយើងបានធ្វើទុកមកក្នុងកាលមុនបុណ្យនឹងឯងដែលធ្វើឲ្យការព្យាយាមប្រឹងប្រែងរបស់យើងបច្ចុប្បន្នហ្នឹងធ្វើអីរកអីទៅគិតអីទៅវាចេះតែត្រូវរកអីទៅវាចេះតែបានវាអញ្ចឹងណាចឹងយើងត្រូវយល់អំពីអានុភាពរបស់បុណ្យហើយយើងសន្សំបុណ្យបន្តទៀតព្រោះបុណ្យហ្នឹងដែលយើងធ្វើមកហ្នឹងវាមិនមែនឲ្យផលមិនអស់ទេតែដល់តែឲ្យអស់គឺអស់ហើយមិនមែនសទ្ធិនៅតែសទ្ធិណាមិនមែនព្រះជានៅតែព្រះជាទេចឹងយើងបានសុខបានចម្រើនបានប្រសើរបានពងពោះបច្ចុប្បន្ននេះយើងបន្តធ្វើបុណ្យទៀតធ្វើបុណ្យដោយសទ្ធាប្រកបដោយបញ្ញានេះដែលព្រះអង្គសម្ដែងសទ្ធាបណ្ឌតិបាថៃយ៉ាងអីហ្នឹងសទ្ធារួបរวมទុកនៅស្បៀងគឺកុសលយ៉ាងម៉េចពេលដែលយើងមានសទ្ធាយើងធ្វើទានយើងរក្សាសិលយើងស្ដាប់ធម៌អប់រំចម្រើនភាវនាវាចិត្តធ្វើកុសលហ្នឹងឲ្យវាកពូនច្រើនឡើងច្រើនឡើងចឹងវាមានតែចម្រើនហើយចម្រើនទៀតទីបំផុតទៅក៏នឹងឲ្យយើងរួចចាក់ទុកបាននឹងប៉ុណ្ណឹងណាញោមណាបានទេបងចឹងត្រូវដឹងថាសិរីគឺជាឈ្មោះរបស់បុណ្យចឹងណាញោមចឹងឲ្យមានសិរីសួស្តីជ័យមង្គលមានបញ្ញារួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនា។